សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានវីដេអូមួយចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាទីនេះគឺជាកសិនអង្គរវត្តប្រាសាទអង្គរវត្តនាខេត្តសៀមរាបប្រទេសកម្ពុជាយើងនឹងឯងមិនមែនជាសហរដ្ឋអាមេរិកទេខ្ញុំគ្រាន់តែនិយាយលេងទេបងប្អូនទាំងអស់គ្នាគ្រាន់តែឃើញវីដេអូនេះភ្លាមក៏ដឹងថានៅទីណាហើយដែរវីដេអូនេះគឺខ្ញុំចង់ចែករំលែកបងប្អូនទាំងអស់គ្នានៅកសិនអង្គរវត្តនាពេលល្ងាចរសៀលថ្ងៃម៉ោង 4 ម៉ោង 5 ល្ងាចចង់ដឹងថាតើនៅពេលរសៀលបែបនេះហើយនៅប្រាសាទអង្គរវត្តនាកសិនប្រាសាទអង្គរវត្តមានសកម្មភាពនិងសភាពបែបណានោះបងប្អូនទស្សនានៅវីដេអូនេះគឺបងប្អូននឹងបានជ្រាបនិងដឹងហើយទីនេះគឺស្ថិតនៅលើដងផ្លូវខាងត្បូងនៃកសិនប្រាសាទអង្គរវត្តខែវស្សាននារដូវខៀវស្រងាត់ដ៏ស្រស់ស្អាតបានចាក់ចេញបន្តិចម្ដងហើយណាបងប្អូនពេលនេះគឺខែ1ឆ្នាំថ្មីឆ្នាំ2026ហើយរដូវក្តៅក៏បានចាប់ផ្ដើមឈានចូលមកបណ្ដាហើយផងដែរហើយបើនិយាយអំពីទេសភាពព្រៃព្រឹក្សាក៏បានចាប់ផ្ដើមស្រអាប់ទៅបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃផងដែរខ្ញុំសូមចុះបរិយាយពីទេសភាពយើងមកមើលទស្សនវិជ្ជាជាក់ស្ដែងជុំវិញនាកសិនអង្គរវត្តរបស់យើងតែម្ដងបងប្អូនមានឆ្ងល់ទេខាងឆ្វេងដៃខ្ញុំនេះហេតុអ្វីបានជាមិនមានមនុស្សអង្គុយលេងមកពីទីនេះគឺមានថ្មដែលក្រាននាមាត់កសិននឹងវាមានចំណោទដោយសារតែបែបនេះហើយទើបមានមនុស្សអង្គុយលេងនៅទីនេះនោះទេដោយសារតែកសិននៃប្រាសាទអង្គរវត្តយើងគឺមានរយៈកាលយូរហើយដូច្នេះថ្មដែលបានរៀបចំនោះគឺវាមានការខូចខាតទៅតាមនឹងផងដែរហើយក៏សង្ឃឹមថានៅថ្ងៃខាងមុខអាជ្ញាធរអប្សរាបានឆាប់បានរៀបចំឲ្យបានស្អាតបាតស្រួលបួលដើម្បីអាចអង្គុយលេងបានជុំវិញនាកសិនប្រាសាទអង្គរនេះតែម្ដងក៏គួររំលឹកបញ្ជាក់បន្ថែមផងដែរសម្រាប់បងប្អូនគឺថាកសិនអង្គរវត្តយើងឥឡូវនេះគឺជាទីកន្លែងយ៉ាងពេញនិយមសម្រាប់បងប្អូនមកអង្គុយលំហែនាពេលរសៀលថ្ងៃរៀបលេខរហូតដល់យប់ជ្រៅផងដែរខ្ញុំឃើញបងប្អូនយើងគាត់អង្គុយលេងដល់យប់ជ្រៅម៉ោង 8-9 យប់ពេលខ្លះអាចដល់ម៉ោងយប់ម៉ោង 10 យប់ក៏មានផងដែរទីនេះគឺជាទីតាំងដែលអាចថាបំបត្តិ stress អំពីការងារដែលយើងរងសម្ពាធអំពីថ្ងៃអីគឺឃើញពួកគាត់ទាំងបងដែលធ្វើការឬក៏ជាយុវសិស្សអីគឺអាចមកទីនេះជាពិសេសនោះគឺគូស្នេហ៍មួយគូបានមកសាសងក៏សម្បូរផងដែរនៅទីនេះគឺដោយបងប្អូនបានឃើញស្រាប់ហើយតាមរយៈវីដេអូនេះជាពិសេសវីដេអូនេះក៏ធ្វើចែកជូនទៅដល់បងប្អូនដែលគាត់នៅឆ្ងាយដែលគាត់យូរមកលេងកសិនអង្គរវត្តអីគាត់អាចមើលវីដេអូនេះហើយគាត់ចាត់ទុកថាជាចំណេះដឹងមួយផងដែរបងប្អូនមកដល់នៅទីនេះគឺយើងអាចចតម៉ូតូបែបនេះបានដូចនៅក្នុងវីដេអូអញ្ចឹងគឺអាចឈប់បានហើយក៏អាចចូលមកអង្គុយលេងអង្គុយញ៉ាំអីដែលយើងបានទិញយកមកឬក៏គ្រាន់តែអង្គុយសម្រាកលំហែកាយនិយាយពីរឿងការងារនិយាយដើមមិត្តភក្តិអីនិយាយដើមអ្នកភូមិអ្នកជាតិខាងអីក៏បានដែរបានទាំងអស់ចាប់ពីទីនេះទៅគឺថាផ្ទាំងថ្មគឺរាបស្មើល្អអ្នកអាចអង្គុយបានស្រួលហើយដោយទីបងប្អូនបានឃើញគឺមានបងប្អូនគាត់ចូលអង្គុយយ៉ាងច្រើនទីធ្លាក៏ធំទូលាយហើយស្ងប់ស្ងាត់ល្អចង់ដាក់ជាក់ក៏បានផងដែរចង់តម្រេតខ្លួនលេងទីនេះក៏បានផងដែរអត់មានបញ្ហាអីទេហើយចង់ជម្រាបប្រាប់បងប្អូនមួយចំនួនផងដែរថាពេលដែលគាត់មកលេងហើយមានការជួបជុំយើងញ៉ាំយើងហៅថាក្រោយញ៉ាំហើយកុំភ្លេចប្រកាសណាស់គឺច្បាស់ជាមានឱកាសសំណល់ដែលយើងបានញ៉ាំនោះហើយសូមបងប្អូនកុំភ្លេចជួយសម្រាប់ផងណាយើងយកមកបានញ៉ាំបានឆ្អែតហើយគ្រាន់តែក្រោយញ៉ាំយើងជួយសម្រួលឲ្យវាខ្ចប់សម្រាមរបស់យើងទៅហើយយើងយកទៅដាក់នៅធុងសម្រាមដែលមាននៅក្បែរនេះផងដែរនៅក្បែរដែលកន្លែងដែលបងប្អូនអង្គុយលេងហ្នឹងគឺមានធុងសម្រាមស្រាប់អញ្ចឹងដើម្បីឲ្យបរិស្ថានជុំវិញប្រាសាទយើងទាំងអស់គ្នាកុំឲ្យគេដៀលយើងបានមើលខ្មែរយើងសាងសង់ប្រាសាទបានយ៉ាងធំធ្វើឲ្យមនុស្សជំនាញពិភពលោកគេចង់មកឃើញមកលេងរឿងអីគ្រាន់តែសម្រាប់រឿងតូចតាចខ្ញុំជឿថាបងប្អូនខ្មែរយើងគឺអាចធ្វើបានខ្មែរធ្វើបានយើងធ្វើទាំងអស់គ្នា
ដោយឡែកទីនេះគឺរដ្ឋពេញនិយមជាទីតាំងមួយក្រោមពីសង់ពីម៉ងបងប្អូនអាចទស្សនាបន្ថែមគឺថ្ងៃរៀបលេខនាពេលល្ងាចដ៏ស្រស់ស្អាតផងដែរភាគច្រើនទីនេះគឺមានជនជាតិគាត់មកអង្គុយទីនេះច្រើនគួរសមព្រោះថាជនបរទេសភាគច្រើនពួកគាត់ចូលចិត្តទស្សនាថ្ងៃរៀបនិងថ្ងៃលេខណាមិនមែនតែបរទេសទេខ្មែរយើងក៏ចូលចិត្តដូចគ្នាដែរគ្រាន់តែថាយើងបានឃើញរាល់ថ្ងៃដោយសារតែយើងរស់នៅកម្ពុជាស្រាប់អាដែងថា web ខ្មែរយើងឃើញរាល់ថ្ងៃមិនសូវជាចាប់អារម្មណ៍នោះទេតែបរទេសគាត់ប្លែកអញ្ចឹងគាត់ទទួលបានការអូវ៉ាវមែនពីទីតាំងនេះសូមបញ្ជាក់ថាទីនេះគឺមានសត្វស្វាផងដែរណាបងប្អូនហើយបងប្អូនក៏អាចទស្សនាសត្វស្វាបានផងដែរតែក៏គួរមានដំណងប្រយ័ត្នពីព្រោះថាស្វាគឺមានទាំងការសប្បាយផងនិងមានទាំងហានិភ័យផងដែរវាក៏អាចបង្កជាបញ្ហាដល់យើងបានផងដែរអញ្ចឹងសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បងប្អូនទាំងអស់គ្នាដោយឡែកត្រង់ទីតាំងនេះក៏គួរឲ្យកត់សម្គាល់ផងដែរគឺខ្ញុំសង្កេតឃើញថាបញ្ហាគ្រោះថ្នាក់ចរាចរណ៍គួរសារកើតមានជាញឹកញាប់ផងដែរមិនដឹងថាយ៉ាងណាទេតែវាជាការពិតអញ្ចឹងហើយឃើញមានជាញឹកញាប់នៅត្រង់ម្ដុំទីតាំងនេះអញ្ចឹងមិនមែនជាការបំភ័យទេគ្រាន់តែជាការជូនដំណឹងដើម្បីឲ្យបានបងប្អូនដឹងទាំងអស់គ្នាយើងសូមបញ្ចប់ទៅត្រឹមនេះមិនបានទៅមុខទៀតទេតមុខគឺយើងអាចចូលអង្គរតាមច្រកទ្វារខាងកើតហើយតែយើងសូមមិនបន្តទៅមុខទៀតទេហើយបើបងប្អូនទៅខាងស្ដាំដែរនេះគឺយើងទៅខាងប្រាសាទក្រវ៉ាន់ក៏ដូចជាស្រះស្រង់និងប្រដាជាដើមនឹងឯងបងប្អូនបាទបងប្អូនទាំងគ្នាជ្រុលជាមុខដល់អង្គរវត្តទៅហើយកុំឲ្យខាតយើងបន្តមកចូលទស្សនាបន្តិចមើលថាតើអង្គរវត្តយើងយ៉ាងណាដែរហើយទីនេះគឺជាទីតាំងផ្នែកខាងមានន័យថាខាងលិចឈៀងខាងត្បូងដែលមានដើមឈើធំៗដូចដែលបងប្អូនឃើញស្រាប់ហើយខ្ពស់មានបងប្អូនមកលេងច្រើនគួរសមអង្គរវត្តមិនមែនថាអត់មានអ្នកមកទស្សនានោះទេបងប្អូនដោយតែយើងបានសង្កេតឃើញថាជំវិញនៃប្រាសាទអង្គរវត្តយើងទាំងអស់នេះគឺមានការពេញនិយមមកអង្គុយលំហែណាស់ពិសេសហ្នឹងគឺពេលរសៀលបែបនេះតែម្ដងយើងឃើញថាមានមនុស្សច្រើនក៏សមបងប្អូនហើយជាជាក់ស្ដែងបើសិនជាមើលតាមរយៈទូរស័ព្ទយើងដូចជាមិនគួរចាប់អារម្មណ៍ដូចយើងមើលខាងក្រៅជាក់ស្ដែងទេតែធាតុពិតនៅខាងក្រៅជាក់ស្ដែងទាំងបរិយាកាសនិងភាពទាក់ទាញពិតជាគួរមានការទាក់ទាញខ្លាំងនិងរ៉ូមែនទិកខ្លាំងមែនទែនមិនថាទេសភាពទាំងក្លិនគឺទាក់ទាញណាស់យើងនឹងបន្តចូលទៅខាងក្នុងមន្ទីរទាជ្រុលតែមកហើយចឹងសូមអញ្ជើញតាមដាននិងទស្សនាបន្តជាមួយខ្ញុំតាក់ទាញខ្លាំងណាស់បងប្អូនស្អាតនិងស្រស់ស្រាយណាស់ចឹងសូមបន្តទស្សនាបន្តទៅជាចុងក្រោយក៏សូមអរគុណចំពោះបងប្អូនទាំងគ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទនេះតាំងពីដើមរហូតដល់ចប់ហើយដើម្បីទទួលបាននៅវីដេអូក្រោយៗថ្មីៗជាបន្តទៅទៀតកុំភ្លេចជួយចុច like ក៏ដូចជា Subscribe នៅ Channel របស់ខ្ញុំបាទផងអរគុណច្រើនគោរពលាបងប្អូនទាំងគ្នាសុខសប្បាយបងប្អូនចង់បានលុយបានមកស្ដាររោងកាភ្ញៀវហ៎បងអូនត្រូវពីនេះយូរហើយណាមួយចង់និយាយថាចេះ
។